តើនឹងមានអ្វីកើតឡើងប្រសិនបើសង្គ្រាមផ្ទុះឡើងទូទាំងទ្វីបអាមេរិកសហរដ្ឋអាមេរិកនឹងធ្វើសកម្មភាពភ្លាមៗដោយបើកកាយវាប្រហារជាញាក់តែមួយលើប្រទេសកាណាដានិងមិចស៊ិកក្នុងពេលតែមួយបង្ខំឲ្យពួកគេចូលរួមក្នុងសម្ព័ន្ធភាពថ្មីដែលគ្រប់គ្រងដោយសហរដ្ឋអាមេរិកហៅថា CUM ប៉ុន្តែសហរដ្ឋអាមេរិកមិនឈប់ត្រឹមតែប៉ុណ្ណោះទេវានឹងវាយលុកប្រទេស Greenland ផងដែរដើម្បីពង្រីកឥទ្ធិពលទៅតំបន់ខាងជើងនិងទទួលបានដែនដីផតថែមនៅអាមេរិកខាងត្បូងការប្រកួតប្រជែងអំណាចដ៏សាហាវមួយផ្ទុះឡើងរវាងប្រេស៊ីលនិងអាសង់ទីនបែងចែកទ្វីបនេះជាតំបន់គូប្រជែងពីរនៅអាមេរិកកណ្ដាលភាពតានតឹងកើនឡើងខណៈដែលគុយបាចាប់ផ្ដើមវាយប្រហារលើប្រទេសជិតខាងដើម្បីពង្រីកឥទ្ធិពលរបស់ខ្លួនទូទាំងតំបន់ការ៉ាបៀនដោយខឹងចិត្តចំពោះការឈ្លានពានរបស់គុយបាសហរដ្ឋអាមេរិកឆ្លើយតបដោយការវាយលុកយោធាបង្ខំឲ្យគុយបាចុះចាញ់នៅពេលជិតគ្នានោះប្រេស៊ីលចាប់ផ្ដើមការវាយលុកលើអាសង់ទីនដើម្បីដណ្ដើមអំណាចលើអាមេរិកខាងត្បូងដោយយកឱកាសពីភាពចលាចលសហរដ្ឋអាមេរិកបដូរផ្ដោតអារម្មណ៍ទៅភាគខាងត្បូងនិងបើកការវាយប្រហារភ្លាមៗលើប្រេស៊ីលពីភាគខាងជើងដោយត្រូវគេរំលោភលើសមត្ថភាពយោធាដ៏លើសលប់របស់សហរដ្ឋអាមេរិកអាមេរិកខាងត្បូងទាំងមូលចុងក្រោយត្រូវធ្លាក់នៅក្រោមការគ្រប់គ្រងរបស់សហរដ្ឋអាមេរិកជាសញ្ញានៃការចាប់ផ្ដើមរបបទ្វីបថ្មីមួយ។